មកអើយបាយបាយទៀតសុខហើយបាយទៅហើយបាយទៅនោះទៅសុខហើយនេះមកណាតែមិនពីក្មេងណាទៅពីក្មេងណាបាទឡានីអងណាកុំតែមុតទឹកបាទហើយដឹងមិនកូនកុំតែមុតទឹកដើម្បីជំរះអឺយ៉ាងណាទាំងរៃឧបទ្រពយកហេងហេងចូលងុតទឹកជុំជិះនេះទឹកមុនទឹកទឹកមុនគិរីហើយទឹកមុនគិរីនេះអត់អីទេទឹកមុនគិរីព្រឹកស្អាតតែហេងហេងទៅដាក់ពីអូននេះញ៉ាជូនអ្នកដល់បានមកជាប្រទេសបាទជួយសិនសំអូនញ៉ាជូនសំអូនបានមកចូលងុតទឹកជុំជិះអានេះជាអ្នកផ្លែ7នៅក្នុងណាងអូទឹកពេញលេងមកអូទីជួបស្មាររបស់បាទបាទបាទទឹកណាក៏ផងណាលេងបានណានេះអឺក្នុងខែ10យើងទេទឹកផ្លែ7
ไปโยลานบ่ไปโยลานมึงต้องเดินไปนั่นนี่